នៅថ្ងៃច័ន្ទទី3ខែវិច្ឆិកាឆ្នាំ2025នេះនាយករដ្ឋមន្ត្រីថៃលោកអនុទិនបានថ្លែងប្រាប់អ្នកសារព័ត៌មានថៃថាលោកនឹងបដិញ្ញាចិត្តមិនចោះញោមនោះឡើយប្រសិនបើទាហានកម្ពុជារារាំងដល់កិច្ចប្រតិបត្តិការនៃការដោះគ្រាប់មីនរបស់កងទ័ពថៃហើយប្រសិនបើមានរូបភាពបំពានណាមួយមកលើលក្ខខណ្ឌទាំង4ចំណុចរបស់ថៃលោកនឹងចាត់វិធានការភ្លាមមិនត្រឹមតែប៉ុណ្ណោះលោកអនុទិនបានបន្ថែមទៀតថាមកដល់នឹងពេលនេះលោកមិនទាន់ទទួលបានរបាយការណ៍ណាមួយពាក់ព័ន្ធនឹងការបង្កើននៃការដកអាវុធធុនធ្ងន់នៅឡើយទេដោយលោកជំរុញឲ្យប្រជាពលរដ្ឋថៃមេត្តាមានទំនុកចិត្តលើកិច្ចការពាររបស់កងទ័ពថៃហើយមើលទៅលោកអនុទិនពេលនិយាយមកម្ដងដូចជាព្រួយបារម្ភជាមួយនឹងប្រជាពលរដ្ឋថៃមិនទុកចិត្តលើការដឹកនាំរបស់ខ្លួនអញ្ចឹង